ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាខ្ញុំបាទគ្រូថ្នាំឱសថបុរាណប៉ុលសារីថ្ងៃនេះសូមចែករំលែកចំណេះដឹងអំពីការផ្សំថ្នាំឱសថបុរាណមេរៀនទី16បាទបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍បាទតាក់ទងក្នុងចំណេះដឹងអំពីការផ្សំថ្នាំឱសថបុរាណសូមជួយshare ឲ្យម្នាក់មួយផងដើម្បីឲ្យពុកម៉ែបងប្អូនដតៃទៀតដែលក៏អត់មាន friend ជាមួយនឹងខ្ញុំឲ្យគាត់បានឃើញផងបាទយើងយកតែបុណ្យទាំងអស់គ្នាទៅបើយើងមិនបានជួយគាត់ជាលុយកាក់អ្វីក៏ដោយបើសិនជាពុកម៉ែបងប្អូនជួយចែករំលែកឲ្យបងប្អូនអ្នកជំងឺដែលគាត់កំពុងតែឈឺបាទខ្វះថវិកាទិញថ្នាំទិញសង្កូវហ្នឹងបងប្អូនជួយ share ទៅឲ្យគាត់បានឃើញដើម្បីគាត់យកទៅធ្វើតាមដើម្បីឲ្យបានជាសះស្បើយពីជំងឺរបស់គាត់បាទហើយថ្ងៃនេះខ្ញុំនឹងបង្រៀនបាទអំពីការផ្សំថ្នាំឱសថបុរាណចំនួន3មេរៀនជូនដល់ពុកម៉ែបងប្អូនដោយសពមួយដងដែលបានសន្យាទុកបាទអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ចូលចិត្តការផ្សំថ្នាំឱសថបុរាណខ្មែរយើងបាទសូមយកប៊ិចយកសភៅត្រៀមកត់ទុកដើម្បីទុកប្រើប្រាស់ទៅថ្ងៃមុខថ្ងៃក្រោយទៀតបាទទៅថ្ងៃអនាគតបាទយើងមិនប្រកាសថាខ្លួនយើងជាលហូតនោះទេបាទមានពេលខ្លះបាទយើងក៏ឈឺក្បាលវិលមុខស្វាងភ្នែកក្ពះពវៀនរលាកតម្រងនោមអីជាដើមហ្នឹងពុកម៉ែបងប្អូនអាចទៅរហូបបាទធ្វើហូបខ្លួនឯងបានបាទឬមួយក៏ចែកបាទរំលែកដល់ញាតិជិតខាងអ្នកដតីទៀតដែលគាត់អត់ស្គាល់ថ្នាំបាទអញ្ចឹងយើងចែករំលែកគាត់ទៅបាទហើយឆ្នាំដែលខ្ញុំចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមិនមែនចេះតែនឹកឃើញបាទដោយខ្លួនឯងបាទឬក៏ឮអ្នកនោះអ្នកនេះមកប្រាប់ហើយយកមកចែករំលែកដល់ពុកម៉ែបងប្អូនដោយគ្មានមូលដ្ឋានច្បាស់លាស់នោះទេបាទខ្ញុំបាទមានមូលដ្ឋានបាទច្បាស់លាស់មានសិទ្ធិភៅផោះតាំងដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាសិទ្ធិភៅបាទ600រូបមន្តបាទ600រូបមន្តឱសថបុរាណព្យាបាលជំងឺទូទៅបាទអញ្ចឹងមានត្រាបាទសញ្ញាមជ្ឈមណ្ឌលមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របុរាណខ្មែរហើយនឹងត្រាចេញពីក្រសួងសុខាភិបាលដែលលោកអនុញ្ញាតឲ្យបោះពុម្ពបាទរៀបរៀងសៀវភៅឱសថបុរាណនេះឡើងបាទមានន័យថាគឺគេបានត្រួតពិនិត្យត្រឹមត្រូវហើយថាថ្នាំឱសថបុរាណទាំងអស់នេះប្រើប្រាស់ទៅមិនប៉ះពាល់ដល់សុខភាពពុកម៉ែបងប្អូនទេបាទអញ្ចឹងបងប្អូនពុកម៉ែទាំងអស់គ្នាសប្បាយចិត្តចាស់បាទរៀនក្រេបចំណេះដឹងពីខ្ញុំបាទទៅគឺអត់មានប៉ះពាល់ដល់សុខភាពទេបាទបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរខ្ញុំបាទនឹងចែករំលែកបាទថ្ងៃនេះគឺជាដល់បាទសូមអធិស្ឋានចង់និយាយថាថ្ងៃនេះមេរៀនទី16ហើយបាទអញ្ចឹងក្នុងមេរៀនទី16នេះខ្ញុំនឹងចែករំលែកចំនួន3បាទ3មេរៀនអំពីការផ្សំថ្នាំបាទបាទអញ្ចឹងមេរៀនទី1ខ្ញុំបង្រៀនតកតងនឹងជំងឺរាករាកបងប្អូនដែល
ឧស្សាហ៍រៀកបាទហូបអីទៅក៏ចេះតែរៀកបាទហូបក្រៀមក្រោះក៏រៀកហូបបន្លែច្រើនក៏រៀកនិយាយរួមទៅគឺកាពះពវៀនយើងអត់សូវល្អពវៀនធំក៏មិនសូវល្អបាទអញ្ចឹងក៏មេរៀនទី1តកតងនឹងជាបាលរៀកបាទអញ្ចឹងមិនថាបងប្អូនរៀកដោយសារជំងឺកាពះក៏ដោយឬដោយសារញ៉ាំចំណីអីទៅខុសបាទរៀករុះដោយពុំដឹងខ្លួនអញ្ចឹងពុកម៉ែបងប្អូនយករូបមន្តមួយនេះទៅបាទឈ្មោះឱសថបាទឈ្មោះរុក្ខជាតិឱសថទី1សំបកត្រាចបាទទី1សំបកត្រាចប្រើចំនួន100ក្រាមទី2សំបកកណ្ដោលបាទដើមកណ្ដោលប្រើចំនួន100ក្រាមទី3សំបកស្នាយព្រៃបាទសំបកស្នាយព្រៃប្រើចំនួន100ក្រាមដូចគ្នាបាទអញ្ចឹងទាំង3មុខហ្នឹងបងប្អូនយកទៅដាំទឹកហូបណាបាទបរិមាណដូចខ្ញុំធ្លាប់ប្រាប់សពម្ដងអញ្ចឹងគឺបើសិនជាពុកម៉ែបងប្អូនមិនមានចិញ្ចីងថ្លឹងចំនួន100ក្រាម200ក្រាម300ក្រាមទេពុកម៉ែបងប្អូនប្រើក្តាប់ដៃរបស់យើងបាទយើងចាប់ក្តាប់មកក្តាប់ទៅបាទអាស្រ័យទៅលើអ្នកជំងឺហូបទេណាមិនថាក្តាប់តូចក្តាប់ធំទេឲ្យអ្នកជំងឺគាត់ចាប់ទៅបើអ្នកជំងឺគាត់ងើបមិនបានដើរមិនបានអីយើងចាប់ឲ្យគាត់ទៅណាមកក្តាប់ល្មមណាមិនមែនមកក្តាប់ផាស់ដៃចេះទេមិនមែនទេអានេះគេហៅមកក្តាប់ធំហើយនេះមកក្តាប់តូចនេះមកមុខមកក្តាប់មកមុខមកក្តាប់បាទអញ្ចឹងពុកម៉ែបងប្អូនយកទាំង3មុខហ្នឹងយកមកដាំទឹកហូបបាទទី1បាទសំបកត្រាចទី2សំបកកណ្ដោលទី3សំបកស្នាយព្រៃបាទអញ្ចឹងខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាសំបកត្រាចមិនទៅលោកគ្រូសំបកត្រាចបាទហើយសំបកកណ្ដោលហ្នឹងដើមកណ្ដោលហ្នឹងមិនទៅហើយសំបកស្នាយព្រៃហ្នឹងយ៉ាងម៉េចទៅហើយបើខ្ញុំអត់ស្គាល់ផងហើយតរោឯណាក្បែរផ្ទះខ្ញុំវាអត់មានបាទអត់ប្របាក់ទេបងប្អូនបាទបងប្អូនតរោតែដើម7ណា7ជូយើងហ្នឹងទី1សំបក7ជូទី2សំបកដើមគៀដីហើយទី3រឹសត្របែកបាទត្របែកយើងត្របែកអីក៏បានដែរលើកលែងត្របែកព្រៃទេបាទត្របែកគីឡូត្របែកអាចសัตว์អីហ្នឹងប្រើបានដូចគ្នាបើអត់មានរឹសទេយើងទោះយកសំបកវាដូចគ្នាបាទតែ3មុខហ្នឹងធានាថាបងប្អូនតែកំពុងតែរៀករុះបាទហូដាក់ហូបទឹកទៅហូវូហូបទឹកទៅហូវូណាបាទហូបអស់តែមួយកែវទេហើយវិធីប្រើហ្នឹងគឺសំបកដើមអំពិលជូរសំបកដើមគៀដីហើយនឹងរឹសត្របែកហ្នឹងយើងយកមួយមុខមួយទួសមួយមុខមួយទួសមកបើរឹសត្របែកយើងក្តាប់មួយក្តាប់ដៃមកឬក៏យើងចង់ដាក់សំបកវាក៏បានដែរសំបកដើមត្របែកហ្នឹងក៏បានដែរហើយដាំទឹកចំនួន2លីត្រយើងរងាស់បាទទឹក3យកទឹក1បាទហើយហូបមួយកែវបាទធានាថាកន្លះម៉ោងក្រោយមកអាការៈរាករូសហ្នឹងគឺបាត់ដូចគេបេះអញ្ចឹងបាទបាទអញ្ចឹងយើងយកហូបឲ្យពេញមួយថ្ងៃទៅបាទយើងដាំទឹក2លីត្ររងាស់ឲ្យនៅសល់1លីត្រហ្នឹងបងប្អូនហូបបាទពេញមួយថ្ងៃទៅហើយតែប៉ុណ្្នឹងទៅបានហើយចប់ហើយមិនបាច់ទៅដាំទៅអីទៀតទេបាទបាទអញ្ចឹងឃើញថាឆ្នាំរាករាកមូលបាទរាកដល់ថ្នាក់បាត់ជើងយូរយូរទៅលិមួករបស់យើងឡើងពពុះបាទឡើងពពុះហើយឡើងសបោហ្មងណាហ្នឹងហើយគេហៅថារាកមូលហើយថាពវៀនពតាំងក្នុងកាពះរបស់យើងហ្នឹងគឺថាចង់ដាច់ខ្ទេចខ្ទីអស់ហើយដូចគេយកដូចយើងលមូអញ្ចឹងណាបាទ
នឹងហើយអញ្ចឹងបានថាឆ្នាំរៀនជាមួយនឹងខ្ញុំមិនពិបាកទេបាទបើសិនជាដើមណាដែលมันអាចរកបានខ្ញុំនឹងកែកុនឲ្យខ្ញុំនឹងប្រាប់ថារបស់ណាងាយងាយស្រួលរកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាម្ដងទៀតដែលបានចូលមើលការ live របស់ខ្ញុំតកតងក្នុងការបង្រៀនការផ្សំឆ្នាំឱសថបុរាណខ្មែរយើងហើយសូមពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួយ share ឲ្យម្នាក់មួយផងដើម្បីឲ្យបងប្អូនដតៃទៀតដែលក៏អត់មាន friend ជាមួយនឹងខ្ញុំឲ្យគាត់បានឃើញផងជួនកាលអាចថាគាត់កំពុងតែរីវរោគបាទឆ្នាំឱសថបុរាណដើម្បីយកទៅព្យាបាលដោយសារគាត់អត់មានលុយមិនមែនថាអត់លុយសុទ្ធទេបងប្អូនខ្លះក៏គាត់មានលុយដែរប៉ុន្តែលុយរបស់គាត់ហ្នឹងគឺបំរុងតែនឹងទិញបាទបំរុបគេថាត្រៀមបាទទុកទិញស្ករអំបិលប៊ីចេងអង្ករហូបបាទប្រចាំថ្ងៃអញ្ចឹងបើសិនជាគាត់បានចំណេះដឹងនឹងមកគាត់ទៅរកឆ្នាំហូបខ្លួនឯងទៅគឺគាត់កាត់បន្ថយលុយកាក់ចាយវាយទៅលើការជាវឆ្នាំរបស់គេយកមកប្រើប្រាស់បាទអញ្ចឹងពុកម៉ែក៏បានបន់ខ្ញុំក៏បានបន់ដូចគ្នាខ្ញុំអត់មានគោលបំណងអីក្រៅតែពីអាចែករំលែកបាទធ្វើធម្មទានអឺឆ្នាំឱសថបុរាណនេះទេបាទយើងមានតែខ្មែរគ្នាយើងទេដែលយើងជួយគ្នាយើងបាទមិនមែនបរទេសណាគេមកអង្គុយតែជួយយើងរហូតទេបាទខ្មែរស្រឡាញ់ខ្មែរខ្មែររីកចម្រើនបាទយើងចាប់ដៃគ្នាជាធ្លុងមួយបាទចង្កឹះមួយបាច់គេកាច់មិនបាក់ទេតែបើចង្កឹះតែមួយគឺគេកាច់បាក់ហើយបាទអញ្ចឹងយើងត្រូវចេះស្រឡាញ់គ្នាដូចបងដូចប្អូនបាទមានអ្វីក៏យើងចេះអត់ឱនចេះខន្តីអភ័យទោសគ្នាទៅវិញទៅមកទៅយើងរស់បានសុខហើយតែបើយើងយកឈ្នះយកចាញ់រៀងខ្លួនបាទសង្គមយើងគ្មានសក្តីសុខទេបាទបាទអរគុណច្រើនឥឡូវខ្ញុំសូមមុននឹងចូលមេរៀនបន្តទៀតខ្ញុំសូមអាន comment បងប្អូន2 3សិនបាទកុំឲ្យគាត់សរសេរមកអត់ណីបាទលេងយាយបាទជម្រាបសួរបងលេងយាយជម្រាបសួរបងកូនមួយតៅចៅមួយថាងបាទហើយបងលេងយាយគាត់បានសួរថាត្រូវមានថ្ងៃក្តៅខ្លួនអត់ត្រូវមានថ្ងៃក្តៅខ្លួនអត់មានឆ្នាំដាវក្នុងអត់លោកគ្រូបាទសូមអធិស្ឋានបងលេងយាយខ្ញុំអានហើយខ្ញុំអត់ទៅយល់ទេអញ្ចឹងបងទៅសេម្ដងទៀតមកបាទជម្រាបសួរបងបងរុំបាទបងរុំសួស្ដីខ្ញុំចេះតែចង្អោធ្វើម្ដេចបានបាត់បាទបងអាឆ្នាំរៀកមូលហ្នឹងខ្ញុំប្រាប់បងរៀនមិញហ្នឹងបាទអាហ្នឹងត្រូវនឹងចង្អោតែម្ដងណាបងបាទបងរោមើលសបកដើម7សបកដើមគៀដីពីរមុខហ្នឹងដាំទឹកហូបទៅបងអើយហើយបើយកឲ្យងាយជាទីបំផុតបាទព្រឹកម្ដងងាយម្ដងត្រួយតបែកតាពីលេបតាពីលេបពី3ត្រួយទៅបងតា3ថ្ងៃហ្នឹងបងបាត់លមូក្អួតចង្អោអីហើយបាទបាទអញ្ចឹងអរគុណហើយបន្តមកទៀតបងលេងនិយាយខ្ញុំក្តៅក្នុងអត់មានអ្នកអត់មានអ្នកណាថាប្រហែលដងអីបងចង់និយាយថាបងក្តៅក្នុងមែនបើបងក្តៅក្នុងបងរមើលងាយងាយជាទីបំផុតហ្នឹងគឺតឡាចយើងហ្នឹងហើយបងហ
ាន់វាកង់កង់ទៅមិនបាច់ចិតសបកទេបងដាំទឹកហូបណាមុននឹងដាំទឹកហ្នឹងយើងយកទៅឆ្អើភ្លើងឲ្យវាឈ្ងុយឲ្យវាក្រៀមឈ្ងុយសិនហើយចាំយកដាំទឹកហូបអាការៈក្តៅក្នុងវានឹងបាត់ហើយបើមិនចឹងទេបូតស្លឹកស្ដៅមកក្តាប់មកបុកបុកឲ្យម៉ត់ទៅលាយជាមួយទឹកមួយកែវពីរកែវទៅច្រោះយកកាកចេញទៅដាក់ស្ករសបន្តិចទៅផឹកទៅបាទមួយផ្លេតហ្នឹងក្តៅក្នុងហ្នឹងតិចស្រឹបដូចតកឲ្យបងក្តៅក្នុងក្តៅខ្លួនឯហ្នឹងស្លឹកស្ដៅហ្នឹងស្អត្រូវណាបងសំបីតែស្លឹកកទួតយើងហ្នឹងក៏ត្រូវដែរបុកវាឲ្យម៉ត់លាយជាមួយទឹកច្រោះយកកាកចេញហូបបានដូចគ្នាដៅក្នុងអានោះបើសិនជាបងអត់ចេះល្វីងស្លឹកស្ដៅយើងប្រើស្លឹកកទួតបាទបងច័ន្ទណាកូនបងមានឆ្នាំនោមក្រហមហើយក្តៅអត់បាទបាទបងច័ន្ទណានឹងឲ្យតកតងនឹងបញ្ហានោមមកក្រហមក្តៅហ្នឹងបងតរោមើសបកដើមអំពិលជូរយើងហ្នឹងបងហើយនឹងអំពិលប្រផ្លែហ្នឹងដាំទឹកហូបទៅណាបងបាទឬមួយក៏មានក្តិលម្នាស់បាទផ្លែម្នាស់ក៏បានដែរយើងចិតយកសាច់វាចេញទៅយើងដាំតែបដូលក្នុងវាទៅដាំទឹកហូបទៅធ្វើឲ្យទឹកនោមសវិញហើយណាបងលេងក្តៅក្នុងហើយបាទតែបើហូបតែបដូលម្នាស់ទៅទេវានៅតែក្តៅបងថែមអំពិលប្រផ្លែទៅបាទអរគុណបងច័ន្ទណាកូនបងបាទគាត់មានសំណួរសួរថានោមក្រហមហើយនឹងក្តៅបាទបន្ទាប់មកទៀតបងអានអត់ចេញទេអសអ៊ីអសអេសអូខេដេតបាទគ្រូមានឆ្នាំរោគដំនោមអត់រោគដំនោមប្រហែលជាបងចង់សួរថាមានឆ្នាំរលាកតម្រងនោមអត់បាទប្រហែលជាអញ្ចឹងហើយមើលតើបាទបងឆ្នាំរលាកតម្រងនោមមានតើបងបងតើហោមើលទី1ឬស្បូវទី2មើមស្មៅក្រវាញជ្រូកទី3គល់សក្រីបាទទី4ឬតយអីស្លឹកតយបាទ4មុខហ្នឹងឬមួយក៏មិនមានស្លឹកតយទេបងដាំតែ3មុខហ្នឹងក៏បានដែរគល់សក្រីអីមើមស្មៅក្រវាញជ្រូកហើយនឹងអីរិស្បើបាទ3មុខហ្នឹងក៏បានដែរណាបងបាទបន្តមកទៀតបងបុប្ផាបើបើបុប្ផាលោកគ្រូមានលក់ថ្នាំរលាកសួតនិងហឺតអត់បាទបងបុប្ផាបាទមានណាបងមានអញ្ចឹងបងអាចតាក់ទងតាមឆាតឬក៏ Telegram មកណាបងណាហើយចង់ស្គាល់លេខទូរស័ព្ទខ្ញុំបងចូលទៅមើល profile របស់ខ្ញុំទៅខ្ញុំដាក់លេខទូរស័ព្ទ3ខ្សែណាបងណាមាន Telegram បាទភ្ជាប់តាម Telegram ក៏បានបាទសូមអរគុណហើយឥឡូវយើងបន្តមេរៀនយើងតិចទៀតណាបងប្អូនបាទកុំឲ្យខាតពេលវេលាច្រើនព្រោះបងប្អូនខ្លះគាត់កំពុងតែផ្ដោតអារម្មណ៍ក្នុងការរៀនហើយយើងឡើយតែតប comment ច្រើនពេកធ្វើឲ្យគាត់ stress បាទមេរៀនបន្ទាប់បាទមេរៀនបន្ទាប់ទៀតគឺឆ្នាំបាទបងប្អូនខ្ញុំរោឆ្នាំងាយងាយសម្រាប់បងប្អូនតិចសិនបាទតកតងនឹងបងប្អូនពុកម៉ែចាស់ចាស់ដែលគាត់ពិបាកគេងលក់បាទគេងម្ដងហ្នឹងនិយាយពីថារាប់ម៉ោងណាបើថាតាំងចិត្តចង់ដេកម៉ោង9ម៉ោង10អីតោះចូលដេកតាំងពីម៉ោង7បាទដេកចឹងទៅខំប្រឹងថ្មិចចឹងទៅមកសន្ទុះភ្ញាក់វិញ
គិតច្រើនមនុស្សចាស់តើអាយុកាន់តែច្រើនsystem គាត់កាន់តែ error បាទអញ្ចឹងធ្វើឲ្យអាប្រព័ន្ធអាកំណកខ្លាញ់កំណកកំបោកំណកឈាមដែលនៅកកស្ទះក្នុងប្រព័ន្ធសរសៃប្រសាទយើងហ្នឹងវាកកស្ទះទៅធ្វើឲ្យយើងពិបាកគេងលក់បាទអញ្ចឹងខ្ញុំពំនាំរូបមន្តពិបាកគេងលក់នេះបាទជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងឆ្នាំធ្វើឲ្យដេកលក់បាទមានចំនួនទាំងអស់5មុខណាពុកម៉ែបងប្អូនទាំងអស់គ្នាមានចំនួន5មុខបាទអញ្ចឹងឈ្មោះរុក្ខជាតិអសត់ទី1បាទខ្ញីបាទខ្ញីយើងប្រើខ្ញីស្ងួតក៏បានខ្ញីស្រស់ក៏បានបាទចំនួន15ក្រាមទី2បាទផ្លែភ្នៅបាទភ្នៅយើងចង់ផ្នែកប្រើភ្នៅខ្ចីក៏បានភ្នៅក្រៀមក៏បានចំនួន15ក្រាមទី3ស្មៅជើងចាបបាទបងប្អូនស្គាល់អត់ស្មៅជើងចាបបាទមានស្មៅជើងចាបស្មៅជើងក្រាស់យើងនឹងក៏បានដែរបាទឬមួយក៏មើលស្មៅអាចសេះក៏បានបាទបានដូចគ្នាប្រើចំនួន15ក្រាមបាទទី4ស្មៅក្រវាញជ្រូកបាទក្រវាញជ្រូកណាស្មៅក្រវាញជ្រូកទី5ក្របជីវ៉ាន់ស៊ុយបាទក្របជីវ៉ាន់ស៊ុយឬបងប្អូនមិនមានក្របជីវ៉ាន់ស៊ុយទេយើងប្រើក្របជីយើងនឹងជីម្វងយើងនឹងបាទជីកោបហ្នឹងដែលគេថែងតែងតែយកមកធ្វើក្របជីហូបណាទឹកក្របជីណាបាទហ្នឹងហើយអញ្ចឹងមានទាំងអស់ចំនួន5មុខហ្នឹងបរិមាណខ្ញីបាទបើខ្ញីបងប្អូនអត់មានខ្ញីស្ងួតខ្ញីក្រៀមទេយើងប្រើខ្ញីស្រស់ស្រស់យើងហ្នឹងបាទរើសមើលណារៀងចាស់ចាស់តិចមកបងប្អូនហាន់វាចំណិតចំណិតទៅចំនួន10ចំណិតមកបាទហើយភ្នៅបាទភ្នៅចៃក៏បានទៅចាស់ក៏បានឬក៏ភ្នៅក្រៀមក៏បានយើងហាន់វា4 5ចំណិតដែរមកបើភ្នៅក្រៀមដាក់5ចំណិតទៅបើភ្នៅខ្ចីយើងដាក់4 10ចំណិតដែរទៅបាទហើយទី3ស្មៅជើងចាបបាទស្មៅជើងចាបយើងប្រើចំនួនមួយក្តាប់ទៅយើងដកហើយយើងកាត់ដើមវាចោលក៏បានឬក៏ដាក់ទាំងអស់ក៏បានមួយក្តាប់ដៃទៅណាបាទហើយទី4ស្មៅក្រវាញជ្រូកបាទយើងជីកយកមើលវាមកក្តាប់ដៃដែរបាទហើយបើមានក្រៀមក៏បានស្រស់ក៏បានទី5ក្របជីវ៉ាន់ស៊ុយក្របជីវ៉ាន់ស៊ុយបងប្អូនដាក់កន្លះស្លាបព្រាបាយក៏បានឬក៏មួយស្លាបព្រាកាហ្វេក៏បានបាទក្របជីវ៉ាន់ស៊ុយណាបាទអញ្ចឹងទាំង5មុខហ្នឹងបងប្អូនយកមកដាំទឹកបាទដាំទឹកហូបបរិមាណទឹកយើងដាក់ចំនួន1លីត្របាទរំងាស់10នាទីទៅបាទរងាស់ឲ្យបាន10នាទីទៅចាំពុកម៉ែបងប្អូនទទួលទានការទទួលទានមិនកំណត់ពេលវេលាទេចង់ទទួលទានពេលណាក៏បានដែរបាទហូបទៅចិបចិបម្ដងមួយកូនពេញទៅបានតែចិបចិបទៅរឿយរឿយបាទមិនមែនលេងមួយកៅបាទមិនមួយកៅប៉ុណ្ណេះលេងម្ដងដាច់ម្ដងដាច់ទេហូបទៅសឹមសឹមរឿយរឿយបាទរឿយរឿយហើយមិនមែនថឹងតាមទឹកនឹងហូបហើយអត់ហ៊ានហូបទឹកជាទឹកធម្មតាយើងនោះទេណាបាទយើងហូបទឹកជាទឹកធម្មតាយើងបានតាមចិត្តបាទមិនមែនហាមឃាត់ទេបាទអញ្ចឹងធ្វើឲ្យពុកម៉ែបងប្អូនសម្រានលក់ស្រួលហើយបាទលេងគិតច្រើនលេងយល់សប់ច្រើនលេងអីហើយបាទបាទអញ្ចឹងឃើញថារូបមន្តមួយនេះពុកម៉ែបងប្អូនធ្វើតាមចុះបាទដែលពិបាកគេងលក់ហើយបើសិនជាហូបឲ្យមានប្រសិទ្ធភាពជាទីបំផុតហ្នឹងគឺ
យើងចាប់ផ្ដើមហូបចាប់ពីពេលល្ងាចទៅម៉ោង4ម៉ោង5ទៅពុកម៉ែបងប្អូនហូបទៅបាទអាហ្នឹងវាជួយធ្វើឲ្យយើងងុយគេងបានលឿនបាទហ្នឹងហើយបាទអញ្ចឹងសូមអរគុណហើយឥឡូវអានខមមិន1 2ទៀតចុះកុំឲ្យបងប្អូនសរសេរមកសរសេរចោលបាទឥឡូវខ្ញុំចាប់ផ្ដើមពីបងបុប្ផាពៅហេបុប្ផាពៅខ្ញុំដូចអត់ទាន់តបគាត់ទេរលាកសួតនឹងហឺតបាទហ្នឹងហើយបងបុប្ផាពៅខ្ញុំតបហើយមិញហ្នឹងឲ្យគាត់ចូលក្នុងឆាតទៅបាទបន្ទាប់មកបងកំពុងចាមស្លាកស្នាមស្នែបាទលោកគ្រូសុំសួរមួយឆ្នាំឈឺក្បែរជង្គង់ឈឺក្បាលជង្គង់ឡើងផេះផោះមានទេលោកគ្រូបាទបាទបងបាទថ្ងៃតាក់ទងនឹងបញ្ហាឈឺក្បាលជង្គង់លន់តសៃឬផេះផោះផេះផោះហ្នឹងបងតរោមើលទី1ឆ្កែស្រែងទី2មុខឈៀងហើយទី3ដើមស្លែងពណ៌បាទហ្នឹងហើយបីមុខហ្នឹងបងយកមកដាំទឹកហូបហើយដាក់គល់សក្រៃ2គល់អីទៅបាទនឹងបាត់ឬផេះផោះផេះផោះហ្នឹងហើយបងណាបាទអញ្ចឹងក៏បងយកទៅដាំទឹកហូបចុះបាទហ្នឹងជាថ្នាំតសៃបងថ្នាំតសៃបាទតបមកកូនអ្នកស្រុកស្វាយតូងបាទកូនអ្នកស្រុកស្វាយតងលោកគ្រូថ្នាំរលាកថ្លើមដាំទឹកស្រស់ឬក៏ហាលស្ងួតបាទបងយើងដាំស្រស់ក៏បានហាលស្ងួតក៏បានណាបងដើមអីចង្ក្រង់ស្វាបាទចង្ក្រង់ស្វាហ្នឹងត្រូវបានទាំងអ្នកពិបាកមានកូនហើយនឹងត្រូវនឹងជំងឺថ្លើមបាទថ្លើមប្រភេទ B ណារលាកថ្លើមប្រភេទ B ហ្នឹងត្រូវហើយហើយបើសិនជាបងរកស្មៅស្លាបទាបានដាក់ស្មៅស្លាបទាមួយមុខទៀតណាបងណាបាទស្មៅស្លាបទាដើមចង្ក្រង់ស្វាបាទហាលឲ្យស្ងួតក៏បានដាំទាំងស្រស់ក៏បានបាទអរគុណច្រើនហើយបន្តមកទៀតបងច័ន្ទចម្រើនបាទបងច័ន្ទចម្រើនសួរថាលោកគ្រូជួយប្រាប់ថ្នាំសរសៃផងខ្ញុំទុនជើងមិនសូវជាបាទថ្នាំសរសៃទុនជើងបងអីនឹងហើយបងទី1បងរោមើលម្រេចណាម្រេចខ្មៅយើងហ្នឹងទី2ផ្លែភ្នៅបាទទី1ម្រេចទី2ផ្លែភ្នៅទី3មកមៀនខ្មោចបាទទី4បើសិនជាបងរោបានផ្កាដីខ្លីបាទផ្លែដីខ្លីហ្នឹងមកមុខទៀតកាន់តែល្អបាទអញ្ចឹងផ្កាដីខ្លីបងយកចំនួន30ផ្កាម្រេចខ្មៅយើងដួសមួយស្លាបព្រាបាយមកមានខ្មោចបាទមកមានខ្មោចយើងប្រើមួយក្តាប់ដៃបាទស្រស់ក៏បានស្ងួតក៏បានហើយផ្លែភ្នៅក្រៀមហ្នឹងគឺយើងដាក់ចំនួន3ចំណិតទៅ5ចំណិតទៅតាមតូចតាមធំបាទដាំទឹករំងាស់បាទ1លីត្រ2លីត្រអញ្ចឹងយើងរំងាស់4 10នាទីទៅ15នាទីទៅចាំបងយកមកទទួលទានណាបាទអាហ្នឹងបញ្ហាទុនដៃទុនជើងបាទសរសៃណាបាទអរគុណបងច័ន្ទចម្រើនដែលមានសំណួរសួរបាទពូណេបាទពូណេពូណេគាត់បានសួរលោកគ្រូថ្នាំលឹះឈាមមានរកជាតិអ្វីខ្លះបាទបងបងណេតកតោនឹងលឹះឈាមបងងាយងាយណាបាទទី1 7ប្រក់ផ្លែទី2ស្លឹក
អីក្រូចសើចបងបាទពលប្រក់ផ្លែក្រូចសើចដាំទឹកហូបណាពលប្រក់ផ្លែយើងដាក់4បើដើមធំធំដាក់4 5ដើមទៅដើមតូចតូចដាក់4 10ដើមទៅហើយស្លឹកក្រូចសើចហ្នឹងគឺដាក់ចំនួន5ស្លឹកទៅ10ស្លឹកទៅបាទទឹក1លីត្រ2លីត្រទៅតាមដែលបងហូបតិចឬច្រើនដាំហូបជាប្រចាំទៅណាបងណាមិនថាមុនបាយក្រោយបាយទេបាទបាទសួស្ដីបងមួយប្រចាំអ្នកទិញអេចាយចិត្តធัวបាទអូជំរាបសួរបងហ្នឹងហើយគាត់ហ្នឹងអាយដលខ្ញុំហើយមួយប្រចាំសួរឆ្នាំបាទលោកគ្រូមានឆ្នាំស្ពឹកខួរក្បាលអត់បាទបងបាទហ្នឹងហើយអត់តើតោងនឹងឆ្នាំស្ពឹកខួរក្បាលដូចខ្ញុំប្រាប់បងអញ្ចឹងគឺទី1ខ្ទឹមសបាទ4 5កំពឹសមកហើយទី2ខ្ញីបងខ្ញីណាខ្ញីយើងហ្នឹងហាន់4 5ចំណិតដែរមកបុកវាឲ្យម៉ត់លាយជាមួយបាទក្រូចឆ្មាច្បាច់ក្រូចឆ្មាមួយចំណិតទៅទឹកខ្មុំមកសព្រាទៅហើយចាក់ទឹកសូដាចាក់ឲ្យពេញកែវទៅកូរឲ្យសព្វបងហូបចិបចិបដបងហូបចិបចិបសិនណាកុំតន់អល់ហូបឲ្យអស់មួយកែវអីហូបចិបចិបសិនអាកាវាមិនបាច់ហូបទេបើសិនជាបងអត់ចូលចិត្តច្រោះយកតែទឹកមកហូបទៅព្យាយាមហូបបាទប្រចាំថ្ងៃមួយថ្ងៃម្ដងឬក៏ពីរដងព្រឹកម្ដងល្ងាចម្ដងអញ្ចឹងទៅបាទតកតងនឹងស្ពឹកខួរក្បាលឬក៏គេហៅថាខ្លាញ់បាទខ្លាញ់កកស្ទះក្នុងប្រព័ន្ធខួរក្បាលយើងធ្វើឲ្យយើងឧស្សាហ៍ឈឺក្បាលបាទឈឺក្បាលវិលមុខស្វាងភ្នែកជាដើមហើយមានអារម្មណ៍ធុញថប់ក្នុងផ្លូវចិត្តបាទអាការៈបែបហ្នឹងណាបាទបាទបងភៀបចំការទុរេនបងសួរថាលោកគ្រូថ្នាំគ្រោះតម្រងនោមផ្លែអ្វីខ្លះបាទតើតើនឹងព្យាបាលគ្រោះក្នុងតម្រងនោមទី1បងរមើសាច់ជូណាសាច់ជូយើងដំប៉ិនម្រាមដៃមកហើយជាមួយទឹកដូងបងបុកសាច់ជូនោះឲ្យម៉ត់ទៅហើយលាយជាមួយទឹកដូងមួយកែវកូរឲ្យសព្វទៅព្រលឹមឡើងផឹកមួយកែវល្ងាចមុនចូលគេងមួយកែវ3ថ្ងៃទៅ5ថ្ងៃធ្លាក់អស់ហើយបងសម្រាប់គ្រោះដែលមានចំនួន10លីចុះក្រោមណាបាទបើថា10លីឡើងទៅអានឹងមករកខ្ញុំមានរូបមន្តផ្សំរបស់ខ្ញុំផ្សេងឆ្នាំជិត30បុកឆ្នាំឯនោះបាទបាទអរគុណច្រើនឥឡូវខ្ញុំនៅមួយមេរៀនទៀតចែកជូនពុកម៉ែបងប្អូនឲ្យគ្រប់3មេរៀនបាទហើយចាំយើងតបខមមិនបន្តទៀតបាទបាទអញ្ចឹងតកតងមេរៀនទី3នេះគឺខ្ញុំចែករំលែកតកតងនឹងថ្នាំបំពន់ឈាមបាទបំពន់ឈាមឬក៏អ្នកខ្វះឈាមក្រហមបាទបងប្អូនណាដែលគាត់ឧស្សាហ៍ខ្វះឈាមក្រហមជាពិសេសក្មេងតូចតូចដែលគាត់ឧស្សាហ៍ទៅបញ្ចូលឈាមណាបាទបញ្ចូលឈាមក្រហមបាទមួយខែពីរខែអីពេលត្រូវណាត់ទៅឲ្យបញ្ចូលឈាមហើយព្រោះឈាមគាត់ចេះតែបាត់ទៅអញ្ចឹងបងប្អូនបាទល្អមែនទែនបាទមិនថាចាស់មិនថាក្មេងដែលមានបញ្ហាបាត់ឈាមបាទអញ្ចឹងបងប្អូនយករូបមន្តនេះទៅដើម្បីយកទៅដាំទឹកហូបបាទយើងដាំទឹកហូបបាទអញ្ចឹងរូបមន្តមានតែ3ទេបងប្អូនដែលខ្វះគ្រាប់ឈាមក្រហមណាបាទខ្វះគ្រាប់ឈាមក្រហមបងតែ3មុខទេបងរយឲ្យបានទៅតែរយឲ្យបានបាទបាទអញ្ចឹងឈ្មោះរុក្ខជាតិឱសថ
ព្យាបាលខ្វះក្របឈាមក្រហមទី1ខ្លឹមហៃសានបាទដើមហៃសានណាយកខ្លឹមរបស់វាបាទបងប្អូនត្រូវហូរបានតែបើរោមិនបានបងប្អូនអាចរោអឺខ្លឹមគេហៅថាដើមស្បែងបងប្អូនដើមស្បែងបាទបើអត់មានខ្លឹមហៃសានទេបងប្អូនប្រើខ្លឹមស្បែងមិនពិបាករោទេបើបងប្អូននៅភ្នំពេញទៅផ្សារអូសីប្រាប់គេថាទិញដើមស្បែងបាទ1គីឡូប្រើបានរាប់ខែបាទឬក៏យើងចង់ទិញហៃសានក៏បានដែរប្រាប់គេថាហៃសានអញ្ចឹងទៅបាទបរិមាណប្រើចំនួន20ក្រាមទី2ឬឫស្សីសាញ់បាទឬឫស្សីសាញ់បាទប្រើចំនួន20ក្រាមដូចគ្នាទី3សាច់ជូបាទសាច់ជូយើងអាសាច់ជូគោទឹកយើងហ្នឹងបាទអញ្ចឹងទាំង3មុខហ្នឹងបងប្អូនយកមកដាំទឹកបាទឲ្យបរិមាណយើងដាក់ទឹក1កែវឬក៏2កែវយកល្អកន្លះលីត្របាទកន្លះលីត្រហ្នឹងយើងដាំឲ្យពុះបាទចំនួន5នាទីទៅ10នាទីទៅហើយចាំបងប្អូនយកមកពិសាមួយថ្ងៃ3ដងបាទអញ្ចឹងទឹកចំនួនកន្លះលីត្រហ្នឹងបងប្អូនបែងទៅបាទពេលក្រោយពីយើងរងាស់បាន10នាទីហើយទឹកនៅប៉ុណ្ណាយើងចែកជា3ទៅបាទហូបមុនបាយ1ម៉ោងបាទហូបមុនបាយ1ម៉ោងណាបាទបាទអញ្ចឹងបំរាមគឺតកតងនឹងស្ត្រីដែលមានផ្ទៃពោះហាមហូបបាទហាមហូបណាព្រោះយើងដាក់សាច់ជូរអញ្ចឹងវាមិនល្អទេហ្នឹងហើយតែសាច់ជូរហ្នឹងបរិមាណគឺយើងដាក់ប៉ុនកូនដៃនេះប៉ុនកូនដៃប៉ុណ្្នឹងណាបាទដាក់ប៉ុណ្្នឹងបានហើយមិនបាច់ដាក់ច្រើនទេបាទហ្នឹងហើយអញ្ចឹងរូបមន្តនេះគឺសម្រាប់បងប្អូនដែលគាត់មានបញ្ហាខ្វះក្របឈាមចេះតែបញ្ចូលឈាមជារៀងរាល់ខែបាទអញ្ចឹងបងប្អូនប្រើរូបមន្តនេះទៅធានាថា4-10 ថ្ងៃឡើងទៅក្របឈាមរបស់យើងគឺវាឡើងវិញហើយបាទលែងខ្វះប៉ុន្តែជម្រាបឲ្យច្បាស់មិនមែនអ្នកខ្សោយឈាមសម្ពាធឈាមទេណាបាទសម្ពាធឈាមផ្សេងខ្វះក្របឈាមផ្សេងបាទហ្នឹងហើយបាទអញ្ចឹងអរគុណច្រើនហើយមេរៀនរបស់ខ្ញុំគ្រប់ចំនួន3មេរៀនហើយគឺខ្ញុំអត់បង្រៀនច្រើនទេខ្លាចលោកបងប្អូនធុញទ្រាន់អញ្ចឹងបរៀនតែមួយថ្ងៃ3មេរៀនបាទបានហើយបាទហើយសូមអរគុណច្រើនបងប្អូនដែលមានដែលបានចូលរួមបាទមើលការ live របស់ខ្ញុំបាទចំណាយពេលវេលាដ៏មានតម្លៃផ្ទាល់ខ្លួនបាទឆ្លៀតចូលមករៀនសូត្រយកចំណេះដឹងបាទដើម្បីប្រើប្រាស់ទៅថ្ងៃមុខថ្ងៃក្រោយទៀតបាទសូមអរគុណមែនទែនបាទហើយបន្ទាប់ពីនេះខ្ញុំនឹងសូមអាន comment បន្តិចសិនបាទហើយបងប្អូនមានចម្ងល់អីក៏អាចសាកសួរបន្ថែមទៀតបានបាទបាទបងភៀបចំការទុរេនអរគុណលោកគ្រូបាទអរគុណដូចគ្នាណាបងបាទជូនពោឆាប់ជាបាទបងសេភៀអានថាម៉េចទេអសរសិត IE បាទខ្ញុំអានអត់ចេញប៉ុន្តែខ្ញុំអានតួអសរមួយមួយចឹងទៅឲ្យម្ចាស់គាត់បានដឹងថាខ្ញុំកំពុងតែអានខមមិនគាត់លោកគ្រូជួយតប comment ផងបាទនៅខាងណាខាងនេះគឺវារត់ឡើងទៅលើអស់ចឹងទៅខ្ញុំអត់ដឹងថាឥឡូវអូឃើញគាត់ទៅសួរថាខ្ញុំញ៉ាំស្លឹកអង្គាដីតែដាំរងាស់15នាទីហើយចង់សួរត្រូវថែមទឹកទៀតឬដូរថ្មីប
បាទបងបងភាអឺស្លឹកអង្គាដីហ្នឹងបងដាំហើយម្សាហើយយើងអាចដាំបានម្ដងទៀតបងដាំលុះត្រាតែវាអស់ជាតិអស់ចៅបានយើងដូរថ្មីណាបងណាបាទហើយបើសិនជាបងមានច្រើនដាំតែម្ដងចាក់ចោលម្ដងចាក់ចោលទៅតែបើយើងពិបាករកតម្រាំតែបានហ្នឹងគឺបងដាំ2 3ដងទៅអស់ជាតិចាំយើងដូរថ្មីបាទហ្នឹងហើយហើយបើសិនជាទីអឺដើមនឹងវាឆ្ងាយពីផ្ទះយើងពេកបងកាច់ឲ្យច្រើនមកបងសម្ដិលទុកក្នុងម្លប់ណាកុំហាលថ្ងៃណាហាលថ្ងៃវាបាត់បង់គុណភាពអញ្ចឹងយើងសម្ដិលទុកក្នុងម្លប់ឲ្យវាត្រូវខ្យល់ទៅឲ្យវាស្ងួតទៅរឿយៗបាទអាសាត្រឡប់វាផងកុំឲ្យវាដុះផ្សិតពីក្រោមបាទហ្នឹងហើយហើយអរគុណច្រើនមកភាបាទបាទអូឈ្មោះអីចេះសេជាភាសាថៃណេឡងបាទណោនូស្រាអេណោអេណេបាទឡោឡងឡងបាទណេឡងគាត់សួរថាលោកគ្រូមានឆ្នាំរឹសដងបាទអត់បាទបងណេឡងបាទបងឡងណេបាទមានណាបងមានរឹសដងបាទបងចង់ជាវខ្ញុំក៏បានឲ្យខ្ញុំផ្សំឲ្យក៏បានឬក៏បងតរោធ្វើខ្លួនឯងក៏បានបាទងាយងាយគឺបើសិនជាតំនបងមានអីវោចវៈចៅបងយកមកដាំទឹកហូបណាហាលឲ្យស្ងួតជាមុនសិនចាំហូបតែបើហូបស្រស់បងហាន់ជាចំណិតចំណិតកង់កង់មួយថ្ងៃមួយថ្ងៃមកថ្នាំងវាទៅហាន់ជាចំណិតចំណិតស្ដើងស្ដើងទៅដាក់ញាត់ចូលក្នុងចេកទៅលេបទៅបាទបើយើងលេបផ្ទាល់វាល្មោះកបាទហើយថ្នាំដាំទឹកហូបបើបងចង់ផ្សំក៏មានបាទខ្ទឹមសខ្ទឹមក្រហមម្រេចហើយនឹងអីសបកអីដើមសង្កែហើយនឹងអីឆ្កែស្រែងបាទដើមសង្កែឬយករឹសវាក៏បានបាទឆ្កែស្រែងខ្ទឹមសខ្ទឹមក្រហមបាទដាំចូលគ្នាម្រេចមកសព្រាបាយផងហ្នឹងហើយអរគុណច្រើនបងណេឡងបាទដែលបានសួរសំណួរឆ្នាំរឹសដងបាទបាទបងឆ្លេះសុគ្រីបាទឆ្លេះសុគ្រីឬក៏ឆ្លេះសុគីបាទលោកគ្រូសុំសួរពីឆ្នាំទឹកនោមប្រៃអូបាទទឹកនោមប្រៃបងតកតងនឹងទឹកនោមប្រៃអឺងាយងាយជាទីបំផុតបងហៅមើលដើមកន្ទុយកណ្ដុលបាទដើមកន្ទុយកដោបាទដើមកន្ទុយកដោវាស្តៀងនឹងដើមអឺដាតគោដែរបងតែវាស្លឹកវាខ្ចីខ្ចីស្លឹកវាទន់ទន់ជាងដាតគោហើយវាមានកន្ទុយមួយឆ្កិលដុះដូចកន្ទុយកដោអញ្ចឹងបាទបងជីកយកទាំងឫសទាំងដើមទាំងស្លឹកទាំងអស់បាទយកមកដាំទឹកហូបណាបាទហូបជាប្រចាំទៅបាទហើយបើបងមិនអាចរកដើមកន្ទុយកដោនឹងបានទេក៏បងត្រូវមើលអឺទី1ដល់ស្លែងពណ៌ឫសវល់ជួយហើយនឹងអីអឺឫសស្លែងពណ៌អីដើមស្លែងពណ៌ឬវជួយហើយនឹងអីការថ្នោតបាទការថ្នោតការថ្នោតឈ្មោលយើងហ្នឹងបាទយកអាទុំទុំដែលវាធ្លាក់មកហ្នឹងបាទដាំទឹកហូបទៅណាបងណាតែបរិមាណទឹកកុំច្រើនពេកមួយថ្ងៃតែ1លីត្រអីឬក៏កន្លះលីត្រអីបានទេព្រោះយើងការជំងឺទឹកនោមប្រៃយើងមិនអាចញ៉ាំទឹកច្រើនបានទេទៅញ៉ាំច្រើនវាធ្វើឲ្យហើមសាច់ណាបាទបាទអរគុណច្រើនហើយមុននឹងដល់ទីបញ្ចប់ខ្ញុំបាទក៏មានឆ្នាំឱសថបុរាណបាទដែលបងប្អូនចង់ជាវយកទៅប្រើប្រាស់ព្យាបាលបាទ
ហើយនេះគឺជាឆ្នាំគេហៅថាកម្រើករាត្រីបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានបញ្ហាឈឺតសៃឈឺតសូងបាទឈឺសន្លាក់ដៃសន្លាក់ជើងឈឺក្បាលជង្គង់ណាបងប្អូនអាចយកទៅដាំទឹកហូបក៏បានត្រាំស្រាក៏បានហើយឆ្នាំនេះវាអាចព្យាបាលជំងឺជាច្រើនមុខបាទមិនថាទឹកនោមផ្អែមលើជាតិស្ករឡើងជាតិអាស៊ីតឈឺសន្លាក់ដៃជើងចុករុយខ្នងចង្កេះក្រពះពោះវៀនរលាកតម្រងនោមបាទនោមញឹកនោមទាស់នោមមកមានពពុះមានក្លិនឆ្អែឆ្អាបហូបកាហ្វេក្លិនកាហ្វេហូបបទាវក្លិនកាទាបាទនេះយកទៅដាំទឹកហូបចោះបាទហើយជាពិសេសបងប្អូនដែលមានបញ្ហាខ្សោយអាគុយអាគុយគាត់ហ្នឹងគឺអត់កាន់ថ្មទេអត់កាន់ភ្លើងទេបាទអ៊ីវអ៊ីវបាទហូបតែ2 3ថ្ងៃទៅគឺអាគុយឡើងភ្លើងវិញហើយមានភ្លើងវិញហើយបាទហើយសម្រាប់បងប្អូនដែលមានបញ្ហាគេហៅថាអូនតូចហ្នឹងដេកដួល2 3ឆ្នាំហើយអត់ងើបមានន័យថាលឹងងាប់បាទបងប្អូនយកទៅដាំទឹកចាស់បាទ3កញ្ចប់ទៅ5កញ្ចប់ងើបវិញហើយហើយជាពិសេសបងប្អូនដែលរៀបការហើយពិបាកមានបុតចង់មានបុតទេនេះបងប្អូនយកទៅដាំទឹកក៏បានត្រាំស្រាក៏បានហូបបានទាំងប្តីទាំងប្រពន្ធបាទបាទអញ្ចឹងគឺកម្រើករាត្រីនេះបើដាំទឹកហូបបានមួយខែបើត្រាំស្រាបាន30លីត្របាទអញ្ចឹងបងប្អូនចំណាំទុកណាកញ្ចប់ពណ៌មាសហើយមានរូបសញ្ញាលើកសាច់ដុំហើយមានឫសឈើដើមឈើបាទចំណាំងឈើហើយអសរនេះគឺដាក់ថាកម្រើករាត្រីបាទហើយមានអសរសរសេរប្រាប់ពីសពគុណមានន័យថាអត្ថប្រយោជន៍របស់ឆ្នាំនេះត្រូវនឹងជំងឺអីខ្លះប្រើបានអ្វីខ្លះបាទអញ្ចឹងបងប្អូនប្រើចោះមិនខុសបំណងទេបាទហើយតម្លៃថ្លៃធ្នូអីគឺបាទសូមអធិស្ឋានទូរស័ព្ទអស់ថ្មតតដាក់សាកតិចអញ្ចឹងលុតលើនៅសល់តែ 5% លេខមើលទូរស័ព្ទប៊ីសអស់ប៊ីសលុតបាទបាទអញ្ចឹងតម្លៃថ្លៃធ្នូអីបងប្អូនអាចcall មកខ្ញុំបាទផ្ទាល់ក៏បានដែលមានលេខទូរស័ព្ទអាចទំនាក់ទំនងបានមានចំនួន3ខ្សែប្រព័ន្ធទី1គឺប្រព័ន្ធ smart 0965650264បាទ0965650264ហើយប្រព័ន្ធទី2គឺ Medphone បាទ0713191374 0719 91អូមិនមែនទេអធិស្ឋាន0713191374បាទហើយប្រព័ន្ធចុងក្រោយគឺប្រព័ន្ធ Cell Card 099បាទអាក្នុងនេះហ្មងកុំឲ្យភ្លេច0994772075បាទ0994772075បាទអញ្ចឹងទាំង3ខ្សែហ្នឹងមាន Telegram ទាំងអស់បាទអញ្ចឹងបងប្អូនចង់ភ្ជាប់ប្រព័ន្ធ Telegram ឆាតមកខ្ញុំបាទសួរព័ត៌មានបន្ថែមក៏បានឬក៏តម្លៃថ្លៃធ្នូលក់យ៉ាងណាយ៉ាងណីបងប្អូនអាចcall មកបានឬក៏ឆាតមកក៏បានដែរបាទហើយសូមអធិស្ឋានផងដោយសារខ្ញុំមិនហ៊ានប្រាប់តម្លៃនៅក្នុងឆាតនេះព្រោះអី Facebook គេមានគោលការណ៍របស់គេគឺទី1គឺគេមិនឲ្យយើងផ្សព្វផ្សាយការលក់ដូរនៅក្នុងប្រព័ន្ធគេហៅថាឆាត live នោះទេដោយសារ page របស់ខ្ញុំគេហៅថា page កូនក្មេង page ទើបតែចាប់ផ្ដើមអញ្ចឹងបើសិនជាយើងខុសធ្វើខុសគោលការណ៍លក្ខខណ្ឌគេនឹងប្លុកយើងបាទ
វានឹងខូចភេកបាទអញ្ចឹងហើយខ្ញុំខ្លាចខូចភេកទៀតព្រោះឯភេកមុនមកអឺធ្លាប់ប្រាប់តម្លៃអញ្ចឹងទៅធ្វើឲ្យគេប្រឡប់ចោលបាទអញ្ចឹងតម្រាំតែមានបងប្អូនគាត់ស្គាល់ភេកនេះបាទប្រើពេលវេលាយូរអង្វែងណាស់បាទអញ្ចឹងក៏សូមអធិស្ឋានផងបាទថ្នាំទី2គឺជាប្រភេទថ្នាំតែមួយទេគ្រាន់ថាថ្នាំនេះគឺខ្ញុំកិនទៅជាម្សៅហើយសូនទៅជាគ្រាប់បាទគ្រាប់ហ្នឹងគឺសម្បកថ្នាំ capsule បាទដែលធ្វើអំពីចេញពីម្សៅអង្ករដំណើបបាទដែលយើងកូរទៅជាបាយម៉ានទៅចាក់ចូលក្នុងស្រោមពុំថ្នាំទៅបាទយើងយកមកប្រើការបានពេលដែលយើងយកទៅហូបបាទវាត្រូវទឹកទៅវារលាយអស់ហើយអញ្ចឹងបងប្អូនកុំព្រួយបារម្ភថាឃើញក្របក្របអញ្ចឹងតិចថ្នាំពេទ្យទៅថ្នាំគីមីអីទៅមិនមែនទេបាទសូមជម្រាបពុកម៉ែបងប្អូនទុកជាមុនកុំព្រួយកុំបារម្ភបាទហើយថ្នាំនេះគឺកិនចេញពីប្រភេទថ្នាំចំណាំងនេះទេណាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់រវល់ការងារមិនមានពេលវេលាដាំទឹកហូបឬក៏មិនចូលចិត្តដាំទឹកហូបបងប្អូនអាចប្រើប្រាស់ប្រភេទថ្នាំក្របនេះបាទក្នុងមួយកញ្ចប់ហ្នឹងមានចំនួន100គ្រាប់បាទមានចំនួន100គ្រាប់ហើយមួយកញ្ចប់នេះយើងអាចហូបបានកន្លះខែហូបមួយថ្ងៃ3ដងម្ដង3គ្រាប់ក៏បានឬក៏2គ្រាប់ក៏បានអាស្រ័យទៅលើធាតរបស់បងប្អូនចង់ហូបតិចហូបច្រើនបាទបានដូចគ្នាបាទហើយតម្លៃថ្លៃស្នូលគឺដូចខ្ញុំប្រាប់ចឹងអាចសាកសួរព័ត៌មានបន្ថែមបាទហើយថ្នាំនេះគឺអត្ថប្រយោជន៍របស់វាបាទវាល្អដូចគ្នាបាទគ្រាន់ថាប្រភេទនេះវាងាយស្រួលប្រើបន្តិចប៉ុន្តែបើសិនជាបងប្អូនផ្ដោតទៅលើការគេហៅថាឲ្យបានផលលឿនគឺប្រភេទគ្រាប់នេះវាជួយបានភ្លាមៗមានន័យថាពេលដែលយើងឡើងប្រកួតបាទឡើងប្រយុទ្ធលើសៃវៀនហ្នឹងវាឆាប់ទន់ឆាប់ជ្រាយឆាប់ព្រោះទឹកលឿនអញ្ចឹងបងប្អូនលេប3គ្រាប់បាទមុនប្រយុទ្ធអញ្ចឹងវាអាចជួយឲ្យរឹងមាំហើយនឹងពញាពេបានបាទអញ្ចឹងគឺអត្ថប្រយោជន៍វាដូចខ្ញុំប្រាប់អញ្ចឹងទី1គឺផ្ដោតទៅលើអ្នកបញ្ហាខ្សោយក្រលៀនបាទខូចក្រលៀនដល់ថ្នាក់នោមមានពពុះមានឈាមមានក្លិនឆ្អេះឆ្អាបអីជាដើមបាទទី2គឺផ្ដោតទៅលើអ្នកខ្សោយអាគុយបាទខ្សោយអាគុយគាត់អត់សូវកាន់ភ្លើងបាទអ៊ីវអ៊ីវអញ្ចឹងទៅបាទហូបតែអស់មួយកញ្ចប់ហ្នឹងឬក៏ពីរកញ្ចប់បើយើងខ្សោយតិចតែមួយកញ្ចប់ហ្នឹងបបោតែបើខ្សោយខ្លាំងអាចតែពីរកញ្ចប់ទៅបួនកញ្ចប់អញ្ចឹងទៅបាទអញ្ចឹងធ្វើឲ្យអាគុយរបស់គាត់កាន់ភ្លើងបានល្អវិញហើយហើយទី2អាចព្យាបាលជំងឺបានដូចជាទឹកនោមផ្អែមលើជាតិស្ករឡើងជាតិអាស៊ីតឈឺសន្លាក់ដៃជើងចុករោយក្នុងចង្កេះក្រពះពោះវៀនលើឈាមបាទហើយនឹងកពេញប្រសាទបងប្អូនបរិសុទ្ធដែលអសារនោមជ្រេចជ្រោចនោមតតេតតកនោមមិនអស់នោមមិនហើយមកពីបញ្ហាកពេញប្រូស្តាតក៏ត្រូវដែរបាទហើយតកតូននឹងគៀបតសៃកប់តសៃបាទពិបាកគេងលក់ហើយនឹងស្ពតឆ្អឹងពុកឆ្អឹងបាទហើយបងប្អូនស្ត្រីដែលគាត់មានបញ្ហារដូវមកមិនទៀងឈឺចុកចាប់ពេលមានរដូវធ្លាក់សហើយស្បូនស្រុតស្បូនលូនស្បូនលន់បាទក៏ត្រូវផងដែរបាទអញ្ចឹងសរុបទៅមិនមែនតែបរោះមួយគត់ទេដែលអាចប្រើប្រាស់ថ្នាំនេះគឺបានទាំងមនុស្សចាស់មនុស្សក្មេងបាទទាំងបុរសទាំងស្ត្រីបាទថ្នាំនេះគឺជាប្រភេទថ្នាំព្យាបាលបាទជួយសម្រួលសរសៃសរសូងយើងឲ្យបានដើរស្រួលល្អបាទបាទហើយអរគុណមែនទែនសម្រាប់
ដល់បងប្អូនដែលបានចូលមើលការ live របស់ខ្ញុំបាទសូមកុំអាក់អន់សពុនចិត្តអីពេលដែលខ្ញុំផ្សព្វផ្សាយសត្វបរានបែបនេះគឺខ្ញុំមានគោលបំណងល្អសម្រាប់ពុកម៉ែបងប្អូនទេបាទមិនមែនគិតថាចង់ផ្សព្វផ្សាយការលក់ដូរអីទេគឺចង់ឲ្យដឹងថាលោកគ្រូក៏មានផ្សំថ្នាំអសត្វបរានផងដែរបើសិនជាពុកម៉ែបងប្អូនមិនអាចរោប្រើប្រាស់ខ្លួនឯងបានក៏អាចពឹងពាក់ឲ្យខ្ញុំបាទផ្សំឲ្យបាទក៏បានដែរបាទហើយពីមុខនេះទៀតគឺសម្រាប់បងប្អូនបរោះដែលគាត់មានបញ្ហាតូចហើយខ្លីបាទប្រេងគេហៅថាប្រេងឌូធុងបាទប្រេងឌូធុងខ្លាញ់ថ្លែនកម្រិត1ជួយឲ្យធំឲ្យវែងដូចបំណងបាទអញ្ចឹងយើងប្រើតែ2-3ថ្ងៃទៅវាជួយទំហំហើយនិងប្រវែងមកបានដូចដើមវិញហើយបាទបើសិនជាបងប្អូនដកពោះធំធំសាច់ពោះវាទាញឡើងអស់ទៅឃើញអូនតូចយើងវារួញទៅតាមអីបងប្អូនលៀបចុះមិនខំណងទេបាទអញ្ចឹងវិធីប្រើងាយទេបងប្អូនគ្រាន់តែមូលគម្របដបហើយយើងយកចង្អុលដៃយើងជ្រលក់ចូលទៅហើយយើងជ្រលក់លាបជ្រលក់លាប2-3ដង3-4ដងទៅបាទហើយវាឲ្យសពច្បាច់ច្បាច់ច្បូតច្បាច់ច្បាច់ច្បូត4-5នាទីអញ្ចឹងទៅរួចស្រេចហើយបាទហើយយើងបើអត់ដែលធ្លាប់លាបសិតយើងលាងទឹកចេញបាទបន្ទាប់ពីម៉ាសា4-5នាទី10នាទីហើយយើងលាងទឹកសម្អាតចេញទៅជូតឲ្យស្ងួតរោមើប្រេងចាន់អីទៅលាបពីលើតិចទៅដើម្បីឲ្យវាមានភាពសំណើមទៅកុំឲ្យស្បែកយើងវាស្ងួតព្រោះថ្នាំនេះវាចេញរិតក្តៅតិចតិចដែរអញ្ចឹងវាអាចនឹងស្ងួតស្បែកបាទហើយទី2វាជួយបើកគ្រុនញើសឲ្យចំហទៅដើម្បីងាយស្រួលទឹកថ្នាំជ្រាបចូលបានលឿនឆាប់ធំធាត់បានល្អបាទបាទហើយស្ត្រីក៏ប្រើបានដែរបាទស្ត្រីពេលដែលគាត់ដើមទ្រូងគាត់តូចអីគាត់ចង់លាបបំពន់ដើមទ្រូងឲ្យបានធំធាត់ល្អបាទអាចប្រើបានដូចគ្នាមួយថ្ងៃលាប2ទៅ3ដងបាទពេលណាក៏បានដែរបាទយើងលាបបាទជ្រលក់លាបជ្រលក់លាប3-4ចំណុចចឹងទៅយើងរឺតម៉ាស្សា VV គាត់ថា VV តែចឹងបានហើយមិនបាច់ទៅម៉ាស្សាអីខ្លាំងខ្លាទេបាទបាទ3ថ្ងៃទៅ5ថ្ងៃគឺឃើញតឹងណែនល្អហើយបាទបាទអរគុណច្រើនបាទសម្រាប់ពុកម៉ែបងប្អូនដែលបានចូលមើលការ live របស់ខ្ញុំបាទការបង្រៀនអំពីថ្នាំឱសថបុរាណអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បាទឬមួយក៏មានចម្ងល់ទាក់ទងនឹងថ្នាំឱសថបុរាណបាទត្រង់ជំងឺណាមួយនោះសូមបងប្អូនអាចទាក់ទងមកតាមលេខទូរស័ព្ទរបស់ខ្ញុំដែលបានណែនាំនឹងហើយបើសិនជាបងប្អូនមិនចាំលេខទូរស័ព្ទរបស់ខ្ញុំទេងាយៗបងប្អូនត្រឡប់ចូលទៅក្នុង profile របស់ខ្ញុំនឹងឃើញមានលេខទូរស័ព្ទ3ខ្សែបាទដែលខ្ញុំបានសរសេរដាក់នៅក្នុង profile បាទបាទអរគុណច្រើនបងលីជុនបាទលីឈុនឬជុននេះនេះមួយកញ្ចប់ហ្មងបាទបងអធិស្ឋៃបងឆាតក្នុងឆាតណាចូលក្នុងឆាតទៅខ្ញុំនឹងប្រាប់ព្រោះអីខ្ញុំអត់អាចប្រាប់នៅក្នុងការ live នេះបានទេបាទបងជាងដែកស្រុកស្រែគ្មានអ្នកស្នែទេលោកគ្រូមានថ្នាំទៀតសរសៃឈាមបេះដូងអត់មានបងមានហ្នឹងហើយបងចូលទៅក្នុងឆាតទៅចាំខ្ញុំនឹងណែនាំប្រាប់បង្ហាញថ្នាំឲ្យណាបាទអាចារ្យវ៉ាសានមួយកញ្ចប់ប៉ុន្មានបាទអធិស្ឋៃបងអាចារ្យវ៉ាសានបាទបងចូលក្នុងឆាតទៅចាំខ្ញុំប្រាប់ណាបងណាបាទបាទសូមអរគុណច្រើនបាទឥឡូវក៏ដល់ទីបញ្ចប់ហើយនៅវេលានឹងម៉ោងដដែលសូមបងប្អូនចូលមកទស្សនាការ live របស់ខ្ញុំម្ដងទៀតតកតងនឹងការផ្សំថ្នាំឱសថបុរាណបាទយើង
ក្រេបយកចំណេះដឹងទាំងអស់គ្នាដើម្បីចែករំលែកដល់អ្នកដទៃហើយនឹងកូនចៅចំនួនក្រោយរបស់យើងកុំឲ្យបាត់បង់ថ្នាំឱសថបុរាណខ្មែរយើងបាទយើងថែរក្សាទុកបាទឲ្យបានយូរអង្វែងព្រោះវាជាគេថាគេមរតកមួយដែលដំណរចេញពីដូនតារបស់យើងបាទបាទហើយមុននឹងដល់ទីបញ្ចប់នេះខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកពីពីនៃសោះហើយសូមទេវតាឆ្នាំថ្មីតាមឃុំក្រងថែរក្សាបងប្អូនឲ្យបានគ្រប់គ្រប់គ្នាទៅណាមកណាឲ្យមានសុខភាពទៅណាមកណាឲ្យគេអាណិតស្រឡាញ់ហើយរកស៊ីជួញដូរក៏ឲ្យចំណេញបាទមាសលុយកាក់មាសហូរចូលបាទធ្វើការងារអីឲ្យតកែឲ្យមេឃមេអាណិតស្រឡាញ់បាទតម្លើងប្រាក់ខែឲ្យបានច្រើនច្រើនបាទអញ្ចឹងនៅពេលនេះខ្ញុំបាទពលសេរីសូមអរគុណសូមជម្រាបលា